ដោយសារតែម្សិលមិញនៅឯសៀមរាបគឺយើងឃើញថាមានមនុស្សចំនួន5នាក់ស្លាប់និង2នាក់ទៀតរងរបួសដោយសារបញ្ហាអគ្គិភ័យឆាបឆេះក្លឹបកំសាន្តនៅកណ្ដាលក្រុងសៀមរាបកាលពីព្រឹកព្រលឹមថ្ងៃអង្គារបាទសមត្ថកិច្ចបានឲ្យដឹងថាករណីភ្លើងឆេះក្លឹបកំសាន្តនៅកណ្ដាលក្រុងសៀមរាបគឺមានមនុស្សប្រុសស្រីចំនួន5នាក់បានស្លាប់ក្នុងនោះមានស្ត្រីបរទេសម្នាក់និង2នាក់រងរបួសធ្ងន់ផងដែរបាទហេតុការណ៍ភ្លើងឆេះក្លឹបកាលពីវេលាម៉ោង 2:30 នាទីថ្ងៃទី18ខែវិច្ឆិកាស្ថិតនៅចំណុចក្លឹបកំសាន្ត Hip Hop ខាងជើងវត្តដំណាក់ក្នុងភូមិវត្តដំណាក់សង្កាត់សាលាកំរើក្រុងសៀមរាបក្នុងកិច្ចប្រតិបត្តិការពន្លត់អគ្គិភ័យនេះដោយមានការប្រើប្រាស់រថយន្តចំនួន6គ្រឿងដោយប្រើប្រាស់ឡានទឹកអស់ចំនួន14រថយន្តហើយបានត្រួតត្រងសភាពការទាំងស្រុងនៅវេលាម៉ោង5ទៀបភ្លឺផងដែរសមត្ថកិច្ចបានឲ្យដឹងថាអ្នកស្លាប់នឹងរងរបួសនោះសុទ្ធសឹងតែជាអ្នកគេហៅថាទទួលទានគ្រឿងស្រវឹងហើយគឺស្រវឹងជោគជាំទៅទៀតអញ្ចឹងបានគាត់អាចដឹងខ្លួនបានដោយសារតែរដូវរំហើយឈានចូលមកដល់ហើយមន្ត្រីការិយាល័យនគរបាលនិងបង្ការបណ្ដោះអគ្គិភ័យក៏ដូចជានៅតាមអាណាខេត្តរាជធានីមួយចំនួនបានធ្វើការអំពាវនាវដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះភ្លើងទៀនធូបនិងចក្រានគ្រប់ប្រភេទព្រោះរដូវនេះខ្យល់ធ្លាក់ខ្លាំងងាយបង្កឲ្យមានបញ្ហាអគ្គិភ័យណាស់ហើយសូមជម្រាបផងដែរថាក្នុងខែមករារហូតដល់ខែវិច្ឆិកានេះបើតាមប្រភពព័ត៌មានគឺយើងឃើញថាមាន71លើកហើយនៅក្នុងរាជធានីភ្នំពេញរបស់យើងហើយក្នុងនោះ8នាក់បានស្លាប់និង8នាក់ទៀតរងរបួសនេះក្នុងរាជធានីភ្នំពេញទេប៉ុន្តែទូទាំងប្រទេសយើងមិនទាន់បានបូកសរុបថាតើឆ្នាំនេះបញ្ហាគ្រោះអគ្គិភ័យយ៉ាងណាប៉ុន្តែឃើញថាចុងក្រោយមួយរយៈពេលចុងក្រោយនេះបញ្ហាអគ្គិភ័យហាក់បីដូចជាកម្រើកឡើងមកវិញហើយបាទអាសាកាលឡើងហើយដោយសារតែអាកាសធាតុផងដូច្នេះព្រឹកមីសម្ដេចនាយករដ្ឋមន្ត្រីក៏លោកបានលើកឡើងអំពីបញ្ហាអាកាសធាតុដូចគ្នាសូមឲ្យបងប្អូនជាប្រវត្តិលោកមានការប្រុងប្រយ័ត្នទាំងអស់